ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមរៀនចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអាយ៉ាបាទស្ងាត់ស្ងាត់មកចាស់ពីរង្វាន់កម្ពុជាបាទកតថៃឡែនរដូវកាលទី1យឿនពិសីរកឃើញស្នែពតហើយថែមទាំងបញ្ជាបាទប្រាប់យ៉ាងខ្លីនឹងមានអត្តន័យថាបាទប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបាទទីបំផុតបាទបរិះរូបនេះរោគស្នែរបស់ខ្លួនឃើញហើយបាទដែលនៅពេលថ្មីថ្មីនេះបានបង្ហាញមកគូស្នែរបស់ខ្លួនជាសាធារណៈបាទធ្វើឲ្យអ្នកគ្រប់គ្រងរបស់លោកពិតជាមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទជាមួយម្ចាស់ពានរង្វាន់ទឹកប្រាក់100លានរៀលបាទរូបនេះដែលនៅពេលថ្មីថ្មីអ្វីដែលសំខាន់បាទមនុស្សយើងកាត់មកតែងតែមានបាទស្នែពិតជាក់ជាមិនខានទេគ្រាន់តែយូរហើយនឹងឆាប់តែប៉ុណ្ណោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ក៏ដូចជាបងប្អូនពលរដ្ឋខ្មែរទូទៅបាទពិតជាបានស្គាល់ច្បាស់ជាក់ជាមិនខានយឿនពិសីគឺជាម្ចាស់ពានរង្វាន់ Cambodian Got Thailand បាទរដូវកាលទី1នោះដែលទទួលបានការផ្ញើសារបោះឆ្នោតច្រើនជាងគេនៅក្នុងចំណោមបេក្ខជនដែលបានចូលរួមប្រឡងច្រើនអ្នកទៀតនេះបាទក៏ព្រោះតែពិសីបាទមានទឹកដមសំនៀងដ៏ពីរោះរណ្ដំបាទទើបអាចតែកចិនបានអ្នកគ្រប់គ្រងបានទៀតផងលោកមកដល់ថ្ងៃទី28ខែឧសភាឆ្នាំ2020ម្សិលមិញនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងនិងចាប់អារម្មណ៍ជាខ្លាំងក្រោយយឿនពិសីបានបង្ហោះរូបភាពដ៏ផ្អែមល្ហែមបាទជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់ព្រមទាំងជាប់សារខ្លីមួយថាជាមួយនឹងអូនរ៉ាម្ចាស់បេះដូងបងក្រោយពីឃើញបែបនេះធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនសម្ដែងនៅក្តីរំភើបបាទរីករាយជំនួសបាទម្ចាស់ពានរង្វាន់រូបនេះហើយក៏មានអ្នកខ្លះបានខមមិនថាសំគ្នាណាអូនអ្នកខ្លះទៀតបន្ថែមថាបាទនោះមានម្ចាស់បេះដូងបាទបាទមានម្នាក់ទៀតជូនពរឲ្យស្រឡាញ់គ្នាច្រើនច្រើនបាទក្មួយប្រុសព្រមទាំងបាទនៅមានអ្នកខមមិនពីល្អល្អជាច្រើនទៀតបាទដើម្បីឲ្យបាទយឿនពិសីរត់តែមានទឹកចិត្តនិងមានភាពអែមល្ហែមជាមួយនឹងបាទនេះដ៏ស្រស់ស្អាតនេះបន្ថែមទៀតអ្វីដែលសំខាន់នោះបាទស្នែពិតរបស់យឿនពិសីត្រូវបានរកឃើញបាទនៅពេលថ្មីថ្មីបន្ទាប់ពីបរិះកំព្រាបេះដូងនេះបាទមានការលំបាកដោយមួយរយៈចុងក្រោយនេះខាងផលិតកម្មបាទរស្មីហងមាសហាក់បីដូចជាមិនសូវលើកដំកើងបាទបរិះរូបនេះឡើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា